ឡើងមកលើកវេទិកាកិត្តិយសអបអរសាទរ។ នេះគឺជាវត្តមានសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិរបស់គ្រូបូតា នៅក្នុងថ្ងៃចាប់ឆ្នោតរបស់គ្រូបូតាផងដែរ។ បងប្អូនបានឃើញហើយ គឺវត្តមានរបស់អ្នកទាំងពីរ ឡៅចន្ទ្រាគេមានខ្ពស់ជាងបន្តិច ឯគណៈដែរកីឡាករវត្តឆារស័កគឺរៀងមិនខ្ពស់ទេ ប៉ុន្តែมันអាចមើលស្រាលបានទេ។ នេះគឺជាព័ត៌មានសម្រាប់ជូនបងប្អូនបន្ថែមទៀតថា នៅក្នុងរសៀលនេះ នៅក្នុងសងវៀនរបស់បាយ័នបន្ទូបាយ័ន នៅក្នុងបាយ័នស្ទឹងមានជ័យម៉ាស៊ីនត្រជា មានការមិត្តភាពអន្តរជាតិ នៅក្នុងនោះគឺជាការប្រកួតខារ៉ាបាវរដូវកាលទី3 នៅក្នុងជុំទី3ផងដែរ មានកីឡាករកម្ពុជាពីររូបធ្វើការប្រកួតជាមួយនឹងកីឡាករថៃ។ នៅក្នុងនោះគឺមានកីឡាករផលសុភ័ណ្ឌធ្វើការប្រកួតជាមួយកីឡាករថៃ និងខឹមឌីម៉ាធ្វើការប្រកួតជាមួយនឹងកីឡាករថៃ នៅវេលាម៉ោង6 នៅស្ទឹងមានជ័យ និងមានការផ្សាយផ្ទាល់តាមរយៈទូរទស្សន៍បាយ័ន។ ហើយបងប្អូនក៏មិនទាន់ទៅណាដែរ នៅពេលនេះគឺវេលាម៉ោង4 បន្ទាប់នេះទៀតយើងនឹងមានការប្រកួតសងវៀនទី2របស់ទូរទស្សន៍បាយ័ន គឺជាការប្រកួតរបស់ស្រាបៀលីអូសន្សំបន្ទុកខ្សែក្រវ៉ាត់ជាបន្តទៀត។ ដូច្នេះខ្ញុំបាទសូមគោរពអញ្ជើញគណៈអធិបតីឡើងមកពាក់កម្រងផ្កា សូមអញ្ជើញមីស្ទ័រឆាលឹមឆៃឡើងមកពាក់កម្រងផ្កាដល់គូប្រកួត និងសូមគោរពអញ្ជើញលោកប្រសិទ្ធផ្លាមកេសន ថ្នាក់ដឹកនាំកីឡាករថៃក្នុងការប្រកួតរបស់ទូរទស្សន៍បាយ័ននិង BTV។ អបអរសាទរទាំងអស់គ្នាសិនមក។ នេះគឺជាក្តីសង្ឃឹមរបស់កម្ពុជាក្នុងការប្រកួតថ្ងៃនេះ បន្ទាប់ពីស្មើមួយប្រកួតមិនទាន់បានស្វែងរកអ្នកឈ្នះទេ។ ដូច្នេះសូមបងប្អូនទះដៃអបអរសាទរកីឡាករឡានិកជនជាទីគោរពនិងជាទីមេត្រី។ អនុញ្ញាតឲ្យខ្ញុំបានសូមជម្រាបជូនពីប្រវត្តិរូបសង្ខេបសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិគូទី2របស់គ្រូកីឡាកររបស់កម្ពុជា មានវ័យ22ឆ្នាំ 1.70 ម៉ែត្រ ទម្ងន់63.5គីឡូក្រាម មកពីភូមិត្រពាំងពោ ឃុំភ្នំតូច ស្រុកឧដុង្គ ខេត្តកំពង់ស្ពឺ។ ធ្លាប់ធ្វើការប្រកួតចំនួន71ដង 64ដងឈ្នះ 5ដងចាញ់ 2ដងស្មើ 26ដងផ្ដួលគូប្រកួតសន្លប់នៅលើសង្វៀន។ ប្រកួតចុងក្រោយជាមួយកីឡាករខុនសុតលេខអក្វាន់មឿង លទ្ធផលផ្ដួលគូប្រកួតសន្លប់នៅក្នុងទឹកទី1។ អបអរសាទរ ថ្វាយបង្គំគ្រូតាមរបៀបព្រះលក្ខបរសីមា ជាកូនសិស្សរបស់លោកគ្រូហុងសឿន មកពីកងពលតូច តបពិសេសឆាត់យោង911។ អបអរសាទរ បង្គោលក្រហមលើចន្ទ្រា។ រីឯបង្គោលខៀវមានវ័យ27ឆ្នាំ 1.68 ម៉ែត្រ មកពីខេត្តសុគន្ធនគរ គាត់ធ្វើការប្រកួតចំនួន124ដង 94ដងឈ្នះ 29ដងចាញ់ ស្មើចំនួន1ដង និង25ដងបដូរគូប្រកួតត្រឡប់នៅលើសង្វៀន។ ប្រកួតចុងក្រោយជាមួយកីឡាករជនជាតិថៃ លទ្ធផលឈ្នះដោយពិន្ទុ។ ថ្វាយបង្គំគ្រូតាមរបៀបព្រះលក្ខពុទ្ធសីមា ជាកូនសិស្សរបស់លោកគ្រូសិលាឆៃ មកពីក្លឹបតសិលាឆៃ។ សូមស្វាគមន៍បង្គោលខៀវ កីឡាករមានឈ្មោះថាវត្តឆារស័កសសិលាឆៃ។ ទស្សនិកជន ប្រវត្តិសង្ខេបរបស់គូមិត្តភាពរវាងកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃបានជម្រាបជូនហើយ។ ក្នុងឱកាសនេះក៏ខ្ញុំបាទសូមជម្រាបសារជាថ្មីចំពោះអតិថិជននិងប្រជាកសិករដែលបានត្រូវរង្វាន់15រង្វាន់ដំណើរកំសាន្តកសិកររីរីរបស់គូបតាអមីនេះ បើសិនជាឆ្ងល់ឬក៏ស្រពេចស្រពី លោកអ្នកអាចអាននៅសារព័ត៌មានកោះសន្តិភាព ដែលនឹងធ្វើការចុះផ្សាយទាំងស្រុងនៅឈ្មោះលោកអ្នកដែលមានសំណាងអមីនេះ។ ចំណាខ្ញុំទៅបាងកក ខ្ញុំចូលចិត្តដើរពេលយប់ វាតិចមិនចឹងហ៎ ដើរពេលយប់ សម្បូរផ្កាយ សម្បូរមេឃ សម្បូរភ្លើង។ បាទ ទឹកទី1ចាប់ផ្ដើម អ្នកប្រដាល់ឡៅចន្ទ្រាមកពីឆាត់យង911។ បាទ នេះឆាត់យង911 វាយលើគោកទេណា មិនវាយលើឆាត់ទេ។ បាទ រីឯអ្នកប្រដាល់បង្គោលខៀវមកពីអឺសុខុននគរนะครับ បាទ ស្រុកអវ៉ារិតឆាភូមិ បាទ ឆាត់ភូមិ ឆៃយភូមិ បាទ អានអក្សរខ្មែរចង់វិញណា បាទ វត្តឆារាស័ក មកគេវត្តឆារាស័ក បាទ តតសេលាឆៃ បាទ តតសេលាឆៃ តសេលាឆៃ បាទ សេលាសេលាហ្នឹង សេលាចាំប្តីហ្នឹង ចុះតសេលាឆៃ តតតហ្នឹង តនឹងឲ្យ អេបាទ ឡាចន្ទ្រានេះគឺថាប្រកួតជាមួយអន្តរជាតិមិនដែរចាញ់ទេ បាទ លទ្ធផលគេដូចផលសុភ័ណ្ឌដែរ។ ហើយឡាយន្ទ្រានេះគឺមានគេហៅថាភារកិច្ចមកប្រកួតទៀត បាទ នៅថ្ងៃទី15ខែ5តែម្ដង បាទ បាទ ខែ5ខែឧសភា អូ ឧសភា ធ្វើការប្រកួតជាមួយនឹងកីឡាករថៃដែរ បាទ នៅក្នុងសង្វៀននេះតែម្ដង សង្វៀនគូបតា គូបតានេះឯង បាទ។ យេហូស៊ីធូ ហេមួយខែឡើង2ដង ខែឡើង2ដងបាទ ឡើងជាងអ្នកអត្ថាធិប្បាយមួយអាទិត្យ មួយឆ្នាំអា ព្រមធ្វើអ្នកផ្ដល់វិញ អេអាចដែរ អាចដូរអាជីពក៏តែម្ចាស់ដែរ អូសេរីចាស់ បាទ អានេះគេហៅថាគេ old promotion ណា។ ឡើយចន្ទ្រាយាយធាក់ជើងមួយសិន បាទ ជួយរូបភាពបដាលនេះទៅបងប្អូនទូទាំងប្រទេស ជាពិសេសផ្ញើទៅកងម៉ារីននៅឯសមុទ្ររៀមណា បាទ កំពុងតែរៀបចំទទួលគណៈអធិបតីម៉ារីនរបស់ប្រទេសបារាំង បាទ បងប្អូននៅម៉ារីននៅឯសមុទ្ររៀមហ្នឹងហើយ តាក់ទងមកខ្ញុំបាទ កំពុងតែបំពេញគេហៅថាកតាបកិច្ចនៃការទទួលភ្ញៀវជាម្ចាស់ផ្ទះណា ហ្នឹងហើយ អ្នកម៉ារីនឡៃចន្ទ្រា អ្នកបដាលឆាត់យោ9 11 សើប្អូនដែលមានប្រជាប្រិយភាពរបស់ឡៅស៊ីណាត បន្ទាប់ពីឡៅស៊ីណាតមានបញ្ហា បាទ ជើង បើចាំជើងបាក់រំដង បាទ ឥឡូវនេះវាថាជាហើយ វាដើរបានកាន់ជើងច្រើនឡើយទេ បាទ បាទ គេអាចឈើបាក់យកឈើតណា តែជើងបាក់បានជើងតបានទេ តែជើងបាក់បាក់ហើយមែនទេ? បាទ បាទ សោកស្ដាយមែនតើ ឡៅស៊ីណាតមិនគួរដែរ តែវាជាការពិតទៅហើយ។ ឡៅចន្ទ្រាកម្ពស់គេ1ម៉ែត្រ70 បាទ វត្តឆារសៈ1ម៉ែត្រ68 អេ1ម៉ែត្រ68 ចូលទៅគៀកគ្នាណោះ ម៉ែត្រ68នេះគឺថាកម្ពស់របស់កែរំចង់ បាទ វាមិនសំខាន់ តែយើងប្រយ័ត្នប្រយែងណា បាទ នៅវត្តភ្នំវាពុលជាមួយអាផ្សែងចឹងអស់ហើយណា បាទ ចាប់ផ្ដើមការប្រកួតតទៀត បាទ ទឹកទី2 ការប្រកួតកីឡាករឡាវចន្ទ្រាជាមួយនឹងកីឡាករដែលមានឈ្មោះថាវត្តឆារស័កតសិលាឆៃ តសិលាឆៃឈ្មោះក្លឹបគេឈ្មោះវត្តឆារស័ក បាទ ឈ្មោះបើនៅឯគេហៅអាស័ក អាស័ក បាទ បាទ បើខ្មែរយើងគេសាសាគឺមានបុណ្យមានបានសាក់ បាទ មានសាក់យូ មានសាក់យូធ្វើការផង អើយ បើថាមានសាក់យូអត់ធ្វើការដល់ហត់យូតែវិញវត្តហើយ ឲ្យមើលម្ល៉េះអស់លើ ឲ្យឲ្យគូគំនូអត់គូ គឺត្រូវតាមតួដល់គ្នាគូមកយប់ហើយទេណា មកយប់ហើយផ្លូវពីរខ្សែ បាទ អោបជាប់ បាទ នេះនិយាយលេងបន្លំមែនណា ផ្លូវព្រះសារាមរិទ្ធហើយនឹងផ្លូវព្រះសីហនុ បាទ គូមកអែម អានេះគេហៅស្លៀកពាក់ឲ្យចេះតែងខ្លួនណា បាទ កាផ្លេអាហ្នឹងមិនហៅតែផ្លូវ បាទ ពីមុនមិនផ្លូវទេ អោបជាប់ ចាប់បំបាយមួយសិន ធនសភាញ៉ាកដាលវិញ វត្តជើងមួយអត់ហើយទេ បាទ ទៀបមែនក៏តែក្លឹម តែក្លឹមបានទឹក ចាំមើលឆ្វេង ឆ្វេងទៀតរបស់ចន្ទ្រា អូ អាចន្ទ្រានេះមិនមែនអ្នកស្វែងរៀងទេណា បាទ ចន្ទ្រានៅកំពង់ស្ពឺស្មូន សោយរបស់ឆារស័ករស័កអោបជង្គង់ចន្ទ្រាឆ្វេង រុញបបែកបបែកឆ្វេងសិន អានេះគេហៅថាគូចុងក្រោយហើយសម្រាប់គូអន្តរជាតិរបស់យើង។ ចន្ទ្រាចលោឆ្វេង ធាក់ជើងឆ្វេងមួយទៀត បាទ ឡើងចន្ទ្រាគេហៅថាការគ្រប់គ្រងរបស់គេចង់បាក់ប្រហែលវងណយដែរ បាទ បាទ ក៏ប៉ុន្តែទោះបីបរាជ័យផ្ទួមទួរបស់វងណយក៏ដោយ អ្នកគ្រប់គ្រងវងណយនៅតែមិនគេហៅថាមិនថយទេ បាទ មិនថយទេ បើថយក៏ថយបន្តិច ថយតិចមើលមើលមិនដឹង បាទ មើលមិនដឹង យើងបាក់មើលនឹងភ្នែកណា បើយើងមិនជីងតែដល់ជីងអាចថ្លឹងដឹង យើងមើលតាម Facebook អាមើល like មើលតែ like ដឹងហើយណា បាទ ពីមុន like 1000 ឥឡូវ like 950 អូទៀតជាង50 ហើយចុច like ខ្លួនឯងទៅម្នាក់ account 50 like យក like យឺដើរចូលរបស់ឡើងចន្ទ្រាទៀត យ៉ាក់ជើង បាទ យ៉ាងម៉េចដែរឆារសៈហើយដេក ចន្ទ្រាចលោដៃឆ្វេងអោបចូលជង្គង់ បាទ ប្រកាសថាទៀបនឹងចូលស៊ីស្រួលហើយណា បាទ នេះទៀបទៅចូលទៅចេះថាឆ្អឹងទៅតឹងកណា ចន្ទ្រាចូលទៀត ចាប់ទេ សុកចិត្តដល់ខេត្តបាត់ដំបងគេ រថយន្តក្រុងបាយកង់ទៅប៉ះជាមួយឡានស្ទូចគេទៅទាំងអស់ បាទ 30ជាងអ្នករបួសធ្ងន់ស្រាល 8អ្នកស្លាប់ កណាសកត់ដល់ព្រះសង្ឃទៀត សកត់អង្គ បាទ សកត់ដល់ព្រះសង្ឃទៀត អង្គទៀតនៅលើឡានតែម្ដង ចូលរួមសោកស្ដាយ មិនចង់ឲ្យមានរូបភាពអាក្រក់អាក្រក់អញ្ចឹងនៅលើផ្លូវនៃប្រជាជាតិអាកម្ពុជាទេបងប្អូន។ ហើយក្រុមបាប់ចរាចរចាប់ផ្ដើមពីនេះ បាទ គឺថាបើកបក៏ប្រមាថ តែប្រមាថគឺគ្រោះថ្នាក់ឲ្យបងប្អូន តែពិបាកដែរ អាឡានក្រុងនោះពេលខ្លះគេឲ្យបើកតែ70គីឡូម៉ែត្រក្នុង1ម៉ោងទេ បើតែខ្ញុំបើក70ដែរវាបើកបាបហុយមែនទេណា បាទ ខ្ញុំតែកំពង់សោមហ្នឹងបើក80យ៉ាងលឿនទេណាឲ្យបើក80តែឡានក្រុងបើកខ្ញុំវ៉ាវ៉ាដូចខ្ញុំកូនឡាននេះវ៉ានេះមិនដឹងបាទនឹងបើកម៉ានេះវ៉ាវ៉ាភ័យហ្មងបាទនេះផ្ដាំបញ្ញាតែបើកឡានក្រុងមកឲ្យមានសិលធម៌ផងបាទហើយយើងបន្តនៃការប្រកួតរបស់យើងក្នុងទឹកទី3ត2នាទីទៀតបាទមានអីមានអាយុអាកាសនិយាយតិចតិចចឹងហើយបងប្អូនអើយអូយកកាច់កកគ្នាឡាយឥណ្ឌាជង្គង់របស់ឡាយឥណ្ឌាចូលចំពោះទឹកយកតាមវិញសងរបស់វត្តឆារស័កអោជាប់ជង្គង់ចូលរបស់វត្តឆារស័កជង្គង់សងជង្គង់មួយរីរបស់កីឡាករឡាយឥណ្ឌាបាទចង្គង់បោះទៅល្អណាស់បាទឡាយឥណ្ឌាក៏ពោបានជាងបន្តិចតអត់របស់កីឡាករវត្តឆារស័កបង្គោលខៀវរបស់ថៃកែងមួយខកិច្ចលឿនបានតែលឿនមែនទែនវាដោះលួនកែងឆ្វេងចូលលើនេះចូលគុំគុំគុំតិចជង្គង់បន្តបងប្អូនកុំភ្លេចនៅសង្វៀននៅទីនេះផ្ទាល់នៅលីឡង4បន្តនៃការប្រកួតប្រដាល់របស់លីអូបៀខ្សែក្រវ៉ាត់បន្តទៀតបន្សំបន្ទុកតែសម្រាប់សង្វៀនគូបតាមិនមកបងប្អូនពេញហើយអត់មានកន្លែងអង្គុយទេបាទបាទណែនតែម្ដងអូតែផ្លែដើដើមចង់បានបងមែនទេបាទនេះមានន័យថារលកក្រោយពីមុនយើងឃើញថាក្មេងៗរលកក្រោយវាយមិនសូវមានអ្នកគ្រប់គ្រងដល់ប៉ុណ្្នឹងទេបាទឥឡូវនេះឲ្យតែក្មេងៗវាយគឺពេញចិត្តហ្មងឥឡូវចន្ទ្រាច័ន្ទស៊ីណាតច័ន្ទប៊ុនហឿននេះអូអាយ៉ាណាពីមុនតដាក់កែរំចង់ឯនោះមើលតាភីឯនោះបងហើយมันពេញមែនទេឥឡូវពួកនឹងមិនបាយក៏បានដែរទៅបាទត្រេតទៅជួត្រេតហ៎អូយធាក់ចំកណ្ដាលមុខដែរម្ដងហើយរបស់ឡាយឥណ្ឌាហើយដើរចូលបាត់ឆារស័កឆ្វេងមកដៃទៅចូលបាត់ឆារស័កដើរចូលមកជើងឆ្វេងឡាយឥណ្ឌាមកជើងសងរបស់ចន្ទរា3ទឹកដែរធ្វើអីអត់បានមែនបាទពិបាកណាទោះបីទៀបជាងបន្តិចក៏ដោយធ្វើអ្នកទៀបអត់បែងបាទវត្តឆារស័កគេមួមមែនទែនគេហៅថាតាន់ណាបាទតាន់បាទនិយាយនិយាយស្រុកខ្មែរថាតាន់តាន់នេះគឺអត់ប្រហោងបាទបាទអត់ប្រហោងទេបាទអត់ប្រហោងទេតាន់នោះអេបកាយទៀតចុះស្អីគេចុះអត់តាន់500អត់ប្រហោង700អូនិយាយពីរឿងអត់ទេចុះអត់ប្រហោងបានអត់ប្រហោង700ចឹងអាតាន់ថ្លៃជាប្រហោងអាតាន់ថោកជាងអាតាន់ថោកជាងអាតាន់តូចអាតាន់500អាប្រហោងកម្លាំងខ្លាំងស៊ូគ្រប់ការងារកសិកម្មអូម៉ែអែមមិនថាដំឡូងមិនថាស្រូវមិនថាពោតណាមិនថាគោះភ្លឺគោះស្រែបាទម៉ាស៊ីនម៉ាស៊ូតគូបតា AT 155 Plus Thunder X អស់ចាមែនទេបាទចាយកគេដាក់ពាក្យថាស៊ូគ្រប់ការងារកសិកម្មណាអ្វីក៏ទៅរួចដែរបាទអានេះសន្សំសំចៃស៊ីម៉ាស៊ូតតិចធានា3ឆ្នាំអូនបាទចូលដល់ទឹកទី4បន្តទៀតចង់គងចូលរបស់ឡាវយន្ទ្រាតកងបន្តអញ្ញាកដាចាំបែកបន្តទៀតអទឹកទី4ហើយកម្រណាស់ដល់ឡាវយន្ទ្រាដល់ទឹកទី4ឡើងចាំមើលទៀតទៅជង្គង់ចូលប្រកួតចុងក្រោយឡាវយន្ទ្រាបានផ្ដួលគូប្រកួតឲ្យសន្លប់ក្នុងទឹកទី1ប៉ះជាមួយនឹងយុនសឹកលេនបាទគេដាក់បញ្ចប់ឲ្យប្រកួតម្ដងម្ដងក្នុងទឹកទី1ឥឡូវនេះចូលដល់ទឹកទី4ដល់ហើយមិនទាន់ធ្វើឲ្យកើតដល់ឡើយទេបាទមាំមែនតើវត្តឆារស័កសតសិលាឆៃនេះបន្តទៀតអោបជាប់អោបជាប់រុញជង្គង់បុកចូលអញ្ញាកដាបំបាយចេញបាទអូហូអញ្ញាកដាចាប់ពីពួកតែម្ដងតើចូលបន្តទៀតថ្ងៃនេះជើជំនះបានអូយមកជើងកដាលមុខមកជើងចាប់របស់វត្តឆារស័កតស្លាអត់ឆ្វេងអត់ឆ្វេងមិននេះបាត់ត្រូវវិញសន្លប់2ខែគាត់ចូលដំណំហើយអោបធម្មទៀតគ្រាយកគ្រាយកឱកាសកាញ់បានឆ្វេងមួយទៀតរបស់កីឡាករឡើយចន្ទ្រាម៉ែអែមមកជង្គង់នេះម៉ែអែមជូនមកបន្ទុកតតជើងក្រោយរបស់វត្តឆារស័កលុកសងលុកលុកមកជើងឆ្វេងបាទអេវាយនេះវាយល្អមែនទែនវាយមានរបៀបណាមកជើងដាក់ដល់បន្តនេះគេវាយមានស្ដាប់ស្នំមានអនាម័យទៀតនេះវាយគ្រប់ច្បាប់ចរាចរណ៍មានអនាម័យទៀតអឺបាទអោបជាប់បន្តទៀតកែងឆ្វេងលុកចូលបានមួយទៀតរបស់ឡាវចន្ទ្រាអោបកកជាប់វត្តឆានស័កជង្គង់ឆ្វេងវិញសងបានមួយជង្គង់ដល់គុំធ្លាក់អាយ៉ារបស់កីឡាករឡាវចន្ទ្រាអោបជាប់ទល់ជង្គង់អញ្ញាកដាលបំបាយលំមលោកធនសភាបាទឥឡូវនីតិកាន់តែខោយើងសល់តែប្រហែលជាង20ជាងវិនាទីទេលោកស្ដាំរបស់ចន្ទ្រាបាទបងប្អូននៅទីនេះអាចតែស្ដាប់បានមួយគូទៀតរវាងកីឡាករអាវុធថៃដែលសម័យជាមួយនឹងអែមឆេងលឹមតែយើងចាប់គូនេះយើងបានបិទកម្មវិធីហើយបងប្អូនណាបន្តបំបាយមួយសិន ប្រហែលវិនាទីចុងក្រោយក្នុងទឹកទី4តកកអូយអស់តឆ្វេងរបស់ចន្ទ្រាតកកមួយទៀតផ្ដាច់ប្រត់ហើយអរគុណដល់គ្រឿងយន្តកសិកម្មគូបូតាយើងមានគោយន្តដើរតាមត្រាឆាង NC Plus X បាទកម្លាំងខ្លាំងធន់ប្រើគ្រប់ការងារកសិកម្មនេះអស្ចារ្យមែនទែនដែលមានម៉ាស៊ីនច្រូតគូបូតាច្រូតបានល្អជីវភាពប្រសើរឡើងណែមែនទេអានេះគេហៅថាជ្រុះគ្រាប់ត្រូវតិចគឺម៉ាស៊ីនច្រូតគូបូតាហ្នឹងហើយបាទត្រាក់ទ័រគូបូតា L5018 ធម្មពលនៃអនាគត50កម្លាំងសេះហើយម៉ាស៊ីនម៉ាស៊ូតគូបូតា AT 155 Plus Thunder X កម្លាំងខ្លាំងស៊ូគ្រប់ការងារកសិកម្មអាយ៉ាបែកដងតកាហ្វេគូមួយបាទដៃមួយថាសម្លាញ់មិនរួមអាជីពយើងបដាលគ្នាប្រាប់ទឹកលើសង្វៀនដោយសត្រូវស៊ីសាច់ហត់ឈាមក៏ប៉ុន្តែចុះទៅខាងក្រោមយើងញ៉ាំសូយជាមួយគ្នាញ៉ាំអើស្រុកខ្មែរមិនសូយបាទនៅស្រុកថៃបាយតដើបហើយជាមួយសាច់ជ្រូកអាំងអេចិត្តតែមានហ្មងចិត្តមានមិនជាមែនតើអានំសូយបពីឯណាចង្គង់ឆ្វេងចង្គង់ឆ្វេងទៀតអូយអានេះវេតំងន់ចង្គង់ចារស័កថាអូយស៊ូមិនចង់បានមិញចង់បែកធុងទឹកទៅហើយអីយ៉ាងមិនដែរគូនេះអាចស្មើគ្នាដូចគូមុនឬយ៉ាងម៉េចមិនហ៊ានវិនិច្ឆ័យទេណាបាទអាម្នាក់ម្នាក់នួតរៀងខ្លួនភ្នែកចង់លឹបអស់ហើយបាទបើមិនបែកបែនក៏គិតបែកសឹកគិតលឹបភ្នែកបាទច័ន្ទមុនឿនអ្នកបដាលមកប្រឆាត់យោង9-11ហើយបងប្អូននៅឆាត់យោង9-11នេះកំពុងវឹកហាត់ហើយស្មាននេះឆាត់យោង9-11ខ្ពស់ខ្ពស់ល្អមែនទេបាទតង់ណាបាទខ្ញុំរត់ទៅហាត់នៅឆាត់យោង9-11ទេគីឡូបានខ្ពស់នឹងគេមិនអត់មិនចិត្តទេបាទដូចយើងទៀមយើងទៅហាត់ជាមួយឆាត់យោង9-11គីឡូបានខ្ពស់នឹងគេមានតែវិធីនឹងទេដែលធ្វើយើងឡើងកម្ពស់បានបាទហើយលោកគ្រូឆាត់យោង9-11គ្រូឧស្សាហ៍ទេអេមែនទេមែនលោកគ្រូឧស្សាហ៍លោកគ្រូហងសឿនហងសឿនបាទចាំមើលសុំលោកគ្រូចុះឈ្មោះមួយសិនលើកជង្គង់ចានទ្រាសោយជើងក្រោមមួយសិនបាទគីឡូដៃតតជើងហើយទាំងឡៃណាក៏បានដែរក៏បានតបរាប់ការពារលើកជើងរបស់ចានទ្រាចានទ្រាធាក់បាទចានទ្រានេះកម្ពស់គេប៉ុណ្្នឹងពេលដែលគេទៅនុយឯស្ថានឆាត់យងមើលទៅរៃកំងហ្មងណាបាទបាទបើយើងបើសិនតែយើងទៅនុយវិញតែកាត់ខោកាត់ជើងខោទៀតគេកុំកលឺក្បាក់គេបាទបបាយចេញទៀតហើយបាទវិនាទី countdown 5ទឹកសល់7វិនាទី6 5 4 3 2 1វាយជួបបាត់ហើយកម្លាំងខ្លាំងស៊ូគ្រប់ការងារកម្មទី3ឆ្នាំឡៅចន្ទ្រាបាទវត្តចារសៈ1.68ម៉ែត្រអេ1.68ម៉ែត្រចូលទៅគៀកគ្នាណោះ ម៉ែត្រ68នេះគឺថាកម្ពស់របស់កែរំចង់បាទវាមិនសំខាន់តែយើងប្រយ័ត្នប្រយែងណាបាទនៅវត្តភ្នំវាពុលជាមួយអាផ្សែងទាំងអស់ហើយបាទចាប់ផ្ដើមការប្រកួតតទៀតបាទទឹកទី2ការប្រកួតកីឡាករឡាវចន្ទ្រាបាទជាមួយនឹងកីឡាករដែលមានឈ្មោះថាវត្តឆារស័កតសិលាឆៃតសិលាឆៃឈ្មោះក្លឹបគឺឈ្មោះវត្តឆារស័កបាទឈ្មោះបើនៅឯគេហៅសាក់សាក់បាទបាទបើខ្មែរយើងគេសាក់សាក់គឺមានបុណ្យមានបានសាក់បាទមានសាក់យូមានសាក់យូធ្វើការផងអើយបើថាមានសាក់យូអត់ធ្វើការដល់ហត់យូតែវិញវត្តហើយឲ្យមើលផ្លូវអស់ផ្លូវហើយគូគំនូអត់គូគាត់ត្រូវតាមតួដល់គ្នាគូមកយប់ហើយទេណាមកយប់ហើយផ្លូវពីរខ្សែបាទអោបជប់បាទនេះនិយាយលេងបន្លំមែនណាផ្លូវព្រះសារមរិទ្ធហើយនឹងផ្លូវព្រះសីហនុបាទគូមកអែមអានេះគេហៅស្លៀកពាក់ឲ្យចេះតែងខ្លួនណាបាទកាផ្លេអាហ្នឹងមិនហៅតែផ្លូវបាទពីមុនមិនផ្លូវទេអោបជប់ចាប់បំបាយមួយសិនទុនសភាញ៉ាកដាលវិញវត្តជើងមួយអត់ហើយទេបាទទៀបមែនក៏តែក្លឹមតែក្លឹមបានទឹកចាំមើលឆ្វេងឆ្វេងទៀតរបស់ចន្ទ្រាអូអាចន្ទ្រានេះមិនមែនអ្នកស្វាយរៀងទេណាបាទចន្ទ្រានៅកំពង់ស្ពឺស្មូនសោយរបស់ឆារស័ករស័កអោបជង្គង់ចន្ទ្រាឆ្វេងរុញបំបែកបំបែកជ័យសិន អានេះគេហៅថាគូចុងក្រោយហើយសម្រាប់គូអន្តរជាតិរបស់យើងចន្ទ្រាចលោឆ្វេងធាក់ជើងឆ្វេងមួយទៀតបាទឡើងចន្ទ្រាគេហៅថាការគ្រប់គ្រងរបស់គេចង់បាក់ប្រហែលវងណយដែរបាទបាទក៏ប៉ុន្តែទោះបីបរាជ័យទួមទួរបស់វងណយក៏ដោយអ្នកគ្រប់គ្រងវងណយនៅតែមិនគេហៅថាមិនថយទេបាទមិនថយទេបើថយក៏ថយតិចថយតិចមើលមើលមិនដឹងបាទមើលមិនដឹងយើងបាក់មើលនឹងភ្នែកណាបើយើងមិនជីងតែដល់ជីងអាចថ្លឹងដឹងយើងមើលតាម Facebook អាមើល like មើលតែ like ដឹងណាបាទពីមុន like 1000ឥឡូវ like 950អូទៀតជាង50ហើយចុច like ខ្លួនឯងទៅម្នាក់ account 50 like យក like យកដើរចូលរបស់ឡើងចន្ទ្រាទៀតយ៉ាក់ជើងបាទយ៉ាងមិនដែរឆារ៉ាសាហើយដេកចន្ទ្រាចលោដៃឆ្វេងអោបចូលជង្គង់បាទប្រកាសថាទៀបនឹងចូលស៊ីស្រួលហើយណាបាទនេះទៀបទៅចូលទៅចេះតែឆ្អឹងទៅតឹងកណាចន្ទ្រាចូលទៀតចាប់ទេសុកចិត្តដល់ខេត្តបាត់ដំបងគេរថយន្តក្រុងបាយកង់ទៅប៉ះជាមួយឡានស្ទូចគេទៅទាំងអស់បាទ30ជាងអ្នករបួសធ្ងន់ស្រាល8អ្នកស្លាប់កណ្ដាលសកត់ដល់ព្រះឡើងមកលើវេទិកាកិត្តិយសអបអរសាទរនេះគឺជាវត្តមានសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិរបស់គ្រូបូតានៅក្នុងថ្ងៃចាប់ឆ្នោតរបស់គ្រូបូតាផងដែរបងប្អូនបានឃើញហើយគឺវត្តមានរបស់អ្នកទាំងពីរឡើយចន្ទ្រាគេមានខ្ពស់ជាងបន្តិចឯគណៈដែរកីឡាករវត្តឆារស័កគឺរៀងមិនខ្ពស់ទេប៉ុន្តែมันអាចមើលស្រាលបានទេនេះគឺជាព័ត៌មានសម្រាប់ជូនបងប្អូនបន្ថែមទៀតថានៅក្នុងរសៀលនេះនៅក្នុងសងវៀនរបស់បាយ័នបន្ទូបាយ័ននៅក្នុងបាយ័នស្ទឹងមានជ័យម៉ាស៊ីនត្រជាមានការមិត្តភាពអន្តរជាតិនៅក្នុងនោះគឺជាការប្រកួតខារ៉ាបាវរដូវកាលទី3នៅក្នុងជុំទី3ផងដែរមានកីឡាករកម្ពុជាពីររូបធ្វើការប្រកួតជាមួយនឹងកីឡាករថៃនៅក្នុងនោះគឺមានកីឡាករផលសុភ័ណ្ឌធ្វើការប្រកួតជាមួយកីឡាករថៃនិងខឹមឌីម៉ាធ្វើការប្រកួតជាមួយនឹងកីឡាករថៃនៅវេលាម៉ោង6នៅស្ទឹងមានជ័យនិងមានការផ្សាយផ្ទាល់តាមរយៈទូរទស្សន៍បាយ័នហើយបងប្អូនក៏មិនតាន់ទៅណាដែរនៅពេលនេះគឺវេលាម៉ោង4បន្ទាប់នេះទៀតយើងនឹងមានការប្រកួតសងវៀនទី2របស់ទូរទស្សន៍បាយ័នគឺជាការប្រកួតរបស់ស្រាបៀលីអូសន្សំបន្ទុកខ្សែក្រវ៉ាត់ជាបន្តទៀតដូច្នេះខ្ញុំបាទសូមគោរពអញ្ជើញគណៈអធិបតីឡើងមកពាក់កម្រងផ្កាសូមអញ្ជើញមីស្ទ័រឆាលឹមឆៃឡើងមកពាក់កម្រងផ្កាដល់គូប្រកួតនិងសូមគោរពអញ្ជើញលោកប្រសិទ្ធផ្លាមកេសនថ្នាក់ដឹកនាំកីឡាករថៃក្នុងការប្រកួតរបស់ទូរទស្សន៍បាយ័ននិង BTV អបអរសាទរទាំងអស់គ្នាសិនមកនេះគឺជាក្តីសង្ឃឹមរបស់កម្ពុជាក្នុងការប្រកួតថ្ងៃនេះបន្ទាប់ពីស្មើមួយប្រកួតមិនទាន់បានស្វែងរកអ្នកឈ្នះទេដូច្នេះសូមបងប្អូនទះដៃអបអរសាទរកីឡាករឡានជនជាទីគោរពនិងជាទីមេត្រីអនុញ្ញាតឲ្យខ្ញុំបានសូមជម្រាបជូនពីប្រវត្តិរូបសង្ខេបសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិគូទី2របស់គ្រូកីឡាកររបស់កម្ពុជាមានវ័យ22ឆ្នាំ1.70ម៉ែត្រទម្ងន់ 63.5 គីឡូក្រាមមកពីភូមិត្រពាំងពោឃុំភ្នំតូចស្រុកឧដុង្គខេត្តកំពង់ស្ពឺធ្លាប់ធ្វើការប្រកួតចំនួន71ដង64ដងឈ្នះ5ដងចាញ់2ដងស្មើ26ដងផ្ដួលគូប្រកួតសន្លប់នៅលើសង្វៀនប្រកួតចុងក្រោយជាមួយកីឡាករខុនសិតលេខអក្វាន់មឿងលទ្ធផលផ្ដួលគូប្រកួតសន្លប់នៅក្នុងទឹកទី1អបអរសាទរថ្វាយបង្គំគ្រូតាមរបៀបព្រះលក្ខណ៍បរសីមាជាកូនសិស្សរបស់លោកគ្រូហុងសឿនមកពីកងពលតូចតបពិសេសឆាត់យោង911អបអរសាទរបង្គោលក្រហមលើចន្ទ្រារីឯបង្គោលខៀវមានវ័យ27ឆ្នាំ1.68ម៉ែត្រមកពីខេត្តសុគន្ធនគរគាត់ធ្វើការប្រកួតចំនួន124ដង94ដងឈ្នះ29ដងចាញ់ស្មើចំនួន1ដងនិង25ដងផ្ដួលគូប្រកួតត្រឡប់នៅលើសង្វៀនប្រកួតចុងក្រោយជាមួយកីឡាករជនជាតិថៃលទ្ធផលឈ្នះដោយពិន្ទុថ្វាយបង្គំគ្រូតាមរបៀបព្រះលក្ខណ៍បរសីមាជាកូនសិស្សរបស់លោកគ្រូសិលាឆៃមកពីក្លឹបតសិលាឆៃសូមស្វាគមន៍បង្គោលខៀវកីឡាករមានឈ្មោះថាវត្តឆារស័កសសិលាឆៃទស្សនិកជនប្រវត្តិសង្ខេបរបស់គូមិត្តភាពរវាងកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃបានជម្រាបជូនហើយក្នុងឱកាសនេះក៏ខ្ញុំបាទសូមជម្រាបសារជាថ្មីចំពោះអតិថិជន និងប្រជាកសិករដែលបានត្រូវរង្វាន់15រង្វាន់ដំណើរកំសាន្តកសិកររីករាយរបស់គូបតាអមីនេះបើសិនជាឆ្ងល់ឬក៏ស្រពេចស្រពិលោកអ្នកអាចអាននៅសារព័ត៌មានកោះសន្តិភាពដែលនឹងធ្វើការចុះផ្សាយទាំងស្រុងនៅឈ្មោះលោកអ្នកដែលមានសំណាងអមីនេះចំណាខ្ញុំទៅបាងកកខ្ញុំជិះចិត្តដើរពេលយប់វាតិចមិនចឹងទេដើរពេលយប់សម្បូរផ្កាយសម្បូរមេឃសម្បូរភ្លើងបាទទឹកទី1ចាប់ផ្ដើមអ្នកប្រដាល់ឡៅចន្ទ្រាមកពីឆាត់យង911បាទនេះឆាត់យង911វាយលើគោកទេណាមិនវាយលើឆាត់ទេបាទរីឯអ្នកប្រដាល់បង្គោលខៀវមកពីអឺសុខុននគរนะครับបាទស្រុកអវ៉ារិតឆាភូមិបាទឆាត់ភូមិឆៃយភូមិបាទអានអក្សរខ្មែរចង់វិញណាបាទវត្តឆារាសៈមកគេវត្តឆារាសៈបាទតតសេលាឆៃបាទតតសេលាឆៃតសេលាឆៃបាទសេលាសេលាហ្នឹងសេលាចាំប្តីហ្នឹងចុះតសេលាឆៃតតតហ្នឹងតនឹងឲ្យអេបាទឡាចន្ទ្រានេះថាប្រកួតជាមួយអន្តរជាតិមិនដែរចាញ់ទេបាទលទ្ធផលគេដូចផលសុភ័ណ្ឌដែរហើយឡាចន្ទ្រានេះគឺមានគេហៅថាភារកិច្ចមកប្រកួតទៀតបាទនៅថ្ងៃទី15ខែ5តែម្ដងបាទខែ5ខែឧសភាអូឧសភាធ្វើការប្រកួតជាមួយនឹងកីឡាករថៃដែរបាទនៅក្នុងសង្វៀននេះតែម្ដងសង្វៀនគូបតានេះឯងបាទយេអូស៊ីធូហេមួយខែឡើង2ដងខែឡើង2ដងបាទឡើងជាងអ្នកអត្ថាធិប្បាយមួយអាទិត្យមួយឆ្នាំបាទ ผมធ្វើអ្នកមកដល់វិញអេអាចដែរអាចដូរអាជីពក៏ដែរម្ចាស់ដែរអូសេរីចាស់បាទអានេះគេហៅថា old promotion ណាឡើយចន្ទ្រាយាយធាក់ជើងមួយសិនបាទជួរូបភាពបដាលនេះទៅបងប្អូនទូទាំងប្រទេសជាពិសេសផ្ញើទៅកងម៉ារីននៅឯសមុទ្ររៀមណាបាទកំពុងតែរៀបចំទទួលគណៈអធិបតីម៉ារីនរបស់ប្រទេសបារាំងបាទបងប្អូននៅបារីននៅសមុទ្ររៀមហ្នឹងហើយតាក់ទងមកខ្ញុំបាទកំពុងតែបំពេញគេហៅថាកាតព្វកិច្ចនៃការទទួលភ្ញៀវជាម្ចាស់ផ្ទះណាហ្នឹងហើយអ្នកម៉ារីនឡៃចន្ទ្រាអ្នកបដាល់ឆាត់យង911សិស្សប្អូនដែលមានប្រជាប្រិយភាពរបស់ឡៅស៊ីណាតបន្ទាប់ពីឡៅស៊ីណាតមានបញ្ហាបាទជើងបើចាំជើងបាក់រំដងបាទឥឡូវនេះវាថាជាហើយដើរបានកាន់ជើងច្រើនឡើយទេបាទបាទគេឈើបាក់យកឈើតណាតែជើងបាក់បានជើងតបានទេតែជើងបាក់បាក់ហើយមែនទេបាទបាទសោកស្ដាយមែនតើឡៅស៊ីណាតមិនគួរដែរតែវាជាការពិតទៅហើយឡៅចន្ទ្រាកម្ពស់គេ1.70ម៉ែត្រតកងបន្តអញ្ញាកដាចាំបែកបន្តទៀតទឹកទី4ហើយកម្រណាស់ដល់ឡើងចន្ទ្រាដល់ទឹកទី4ឡើងចាំមើលទៀតទៅជង្គង់ចូលប្រកួតចុងក្រោយឡើងចន្ទ្រាបានផ្ដួលគូប្រកួតឲ្យសន្លប់ក្នុងទឹកទី1ប៉ះជាមួយនឹងយុនសឹកលេនបាទគេដាក់បញ្ចប់ឲ្យប្រកួតម្ដងម្ដងក្នុងទឹកទី1ឥឡូវនេះចូលដល់ទឹកទី4ដល់ហើយមិនទាន់ធ្វើអីកើតដល់ឡើយទេបាទមាំមែនតើវត្តឆារស័កសតសិលាឆៃនេះបន្តទៀតអោបជាប់អោបជាប់រុញជង្គង់បុកចូលអញ្ញាកដាបំបាយចេញបាទអូហូអញ្ញាកដាចាប់ពីពួកតែម្ដងតើចូលបន្តទៀតថ្ងៃនេះជើជំនះបានអូយមកជើងកដាលមុខមកជើងកាប់របស់វត្តឆារស័កតស្លាកអត់ឆ្វេងអត់ឆ្វេងមិននេះបាត់ត្រូវវិញសន្លប់2ខែគាត់ចូលដំណំហើយអោបធម្មទៀតគ្រាយកគ្រាយកឱកាសកាយបានឆ្វេងមួយទៀតរបស់កីឡាករឡើយចន្ទ្រាម៉ែអែមមកជង្គង់នេះម៉ែអែមជូនមកបន្ទុតជើងក្រោយរបស់វត្តឆារស័កលុកតងលុកលុកមកជើងឆ្វេងបាទអេវាយនេះវាយល្អមែនទែនវាយមានរបៀបណាមកជើងដាក់ដល់បន្តនេះគេវាយមានស្ដាប់ស្នំមានអនាម័យទៀតនេះវាយគ្រប់ច្បាប់ចរាចរណ៍មានអនាម័យទៀតអឺបាទអោបជាប់បន្តទៀតកែងឆ្វេងលុកចូលបានមួយទៀតរបស់ឡាវចន្ទ្រាអោបកកជាប់វត្តឆានស័កជង្គង់ឆ្វេងវិញសងបានមួយជង្គង់ដល់គុំធ្លាក់អាយ៉ារបស់កីឡាករឡាវចន្ទ្រាអោបជាប់ទល់ជង្គង់អញ្ញាកដាលបំបាយលំមលោកធនសភាបាទឥឡូវនីតិកាន់តែខោយើងសល់តែប្រហែលជាង20ជាងវិនាទីទេលោកស្ដាំរបស់ចន្ទ្រាបាទបងប្អូននៅទីនេះអាចតែស្ដាប់បានមួយគូទៀតរវាងកីឡាករ អាវុធថៃដែលសម័យជាមួយនឹងអែមឆេងលឹមតែយើងចាប់គូនេះយើងបានបិទកម្មវិធីហើយបងប្អូនណាបន្តបំបាយមួយសិនបាទប្រហែលវិនាទីចុងក្រោយក្នុងទឹកទី4តកកុកអូយអូតឆ្វេងរបស់ចន្ទ្រាតកកមួយទៀតផ្ដាច់ប្រត់ហើយអរគុណដល់គ្រឿងយន្តកសិកម្មគូបូតាយើងមានគោយន្តដើរតាមត្រាឆាង NC Plus X បាទកម្លាំងខ្លាំងធន់ប្រើគ្រប់ការងារកសិកម្មនេះអស្ចារ្យមែនទែនដែលមានម៉ាស៊ីនច្រូតគូបូតាច្រូតបានល្អជីវភាពប្រសើរឡើងណែមែនទេអានេះគេហៅថាជ្រុះគ្រាប់ត្រូវតិចគឺម៉ាស៊ីនច្រូតគូបូតាហ្នឹងហើយបាទត្រាក់ទ័រគូបូតា L5018 ធម្មពលនៃអនាគត50កម្លាំងសេះហើយម៉ាស៊ីនម៉ាស៊ូតគូបូតា AT 155 Plus Thunder X កម្លាំងខ្លាំងស៊ូគ្រប់ការងារកសិកម្មអាយ៉ាបែកដងតកាហ្វេគូមួយបាទដៃមួយថាសម្លាញ់មិនរួមអាជីពតាំងទៀតសកុតអង្គបាទសកុតដល់ប្រសងទៀតអង្គទៀតនៅលើឡានតែម្ដងចូលរួមសោកស្ដាយមិនចង់ឲ្យមានរូបភាពអាក្រក់អាក្រក់អញ្ចឹងនៅលើផ្លូវនៃប្រជាជាតិអាកម្ពុជាទេបងប្អូនហើយគោរពច្បាប់ចរាចរណ៍ចាប់ផ្ដើមពីនេះបាទគឺថាបើកបក៏ប្រមាថតែប្រមាថគឺគ្រោះថ្នាក់ឲ្យបងប្អូនតែប្រមាថដែរអាឡានក្រុងនោះពេលខ្លះគេឲ្យបើកតែ70គីឡូម៉ែត្រក្នុង1ម៉ោងទេបើតែខ្ញុំបើក70ដែរវាបើកបាបហុយមែនទេណាបាទខ្ញុំតែកំពុងសោមឲ្យបើក80យ៉ាងលឿនទេណាឲ្យគេបើក80តែឡានក្រុងបើកខ្ញុំវ៉ាវ៉ាដូចខ្ញុំកូនឡាននេះវ៉ានេះមិនដឹងបាទនេះបើកម៉ានេះវ៉ាវ៉ាភុយហ្មងបាទនេះផ្ដាំបញ្ញាតែបើកឡានក្រុងមកឲ្យមានសិលធម៌បងបាទហើយយើងបន្តនៃការប្រកួតរបស់យើងក្នុងទឹកទី3ត2នាទីទៀតបាទមានអីទេមានអាយុអាកាសនិយាយតិចតិចចឹងហើយបងប្អូនអើយអូយកកាច់កកគ្នាឡាយយន្ទ្រាកកងរបស់ឡាយយន្ទ្រាចូលចំពោះទឹកបួកតាមវិញសងរបស់វត្តឆារស័កអោជាប់ចង្គង់ចូលរបស់វត្តឆារស័កចង្គង់សងចង្គង់មួយរៀរបស់កីឡាករឡាយយន្ទ្រាបាទចង្គង់បោះទៅល្អណាស់បាទឡាយយន្ទ្រាក៏ពោបានជាងបន្តិចតអត់របស់កីឡាករវត្តឆារស័កបង្គោលខៀរបស់ថៃកែងមួយខកិច្ចលឿនបានតែលឿនមែនទែនវាដោះលឿនកែងឆ្វេងចូលនេះចូលគុំគុំគុំតិចចង្គង់បន្តបងប្អូនកុំភ្លេចនៅសង្វៀននៅទីនេះផ្ទាល់នៅលីឡង4បន្តនៃការប្រកួតប្រដាល់របស់លីអូបៀខ្សែក្រវ៉ាត់បន្តទៀតបន្សំបន្ទុកតែសម្រាប់សង្វៀនគូបតាមិនមកបងប្អូនពេញហើយអត់មានកន្លែងអង្គុយទេបាទបាទណែនតែម្ដងអូតែផ្លូវដើរដើមចង់បានបងមែនទេបាទនេះមានន័យថារលកក្រោយពីមុនយើងឃើញថាក្មេងៗរលកក្រោយវាយមិនសូវមានអ្នកគ្រប់គ្រងដល់ប៉ុណ្្នឹងទេបាទបាទឥឡូវនេះឲ្យតែក្មេងៗវាយគឺពេញចិត្តហ្មងឡើយចន្ទ្រាច័ន្ទស៊ីណាតច័ន្ទប៊ុនហឿននេះអូអាយ៉ាណាពីមុនតដាក់កែរំចង់ឯណោះមើលតាភីឯណោះបងណយមិនពេញមែនទេឥឡូវពួកនឹងបាញ់បាយក៏បានដែរទៅបាទត្រេតទៅជួត្រេតហ៎អូយធាក់ចំកណ្ដាលមុខដែរម្ដងហើយរបស់ឡាយយន្ទ្រាហើយដើរចូលបាត់ឆារស័កឆ្វេងមកដៃទៅចូលបាត់ឆារស័កដើរចូលមកជើងឆ្វេងឡាយយន្ទ្រាមកជើងសងរបស់ចន្ទ្រា3ទឹកដែរធ្វើអីអត់បានមែនបាទពិបាកណាទោះបីទៀបជាងបន្តិចក៏ដោយធ្វើអ្នកទៀបអត់បែងបាទវត្តឆារស័កគេមួមមែនទែនគេហៅថាតាន់ណាបាទតាន់បាទនិយាយនិយាយស្រួលខ្មែរថាតាន់តាន់នេះគឺអត់ប្រហោងបាទបាទអត់ប្រហោងទេបាទអត់ប្រហោងទេតាន់នោះអេបកាយទៀតចុះស្អីគេចុះអត់តាន់500អត់ប្រហោង700អូនិយាយពីរឿងអត់ទេចុះអត់ប្រហោងបានអត់ប្រហោង700ចឹងអាតាន់ថ្លៃជាប្រហោងអាតាន់ថោកជាងអាតាន់ថោកជាងអាតាន់តូចអាតាន់500អាប្រហោងកម្លាំងខ្លាំងស៊ូគ្រប់ការងារកសិកម្មអូម៉ែអែមមិនថាដំឡូងមិនថាស្រូវមិនថាពោតទេមិនថាគោះភ្លឺគោះស្រែបាទម៉ាស៊ីនម៉ាស៊ូតគូបតា AT 155 Plus Thunder X អស្ចារ្យមែនទេបាទណាយកគេដាក់ពាក្យថាស៊ូគ្រប់ការងារកសិកម្មណាអ្វីក៏ទៅរួចដែរបាទអានេះសន្សំសំចៃស៊ីម៉ាស៊ូតតិចធានា3ឆ្នាំអូនបាទបាទចូលដល់ទឹកទី4បន្តទៀតចង់គងចូលរបស់ឡាវយន្ទ្រា